สุดได้เนี่ยถึงออกเนี้ยทั้งไงนี่ขยมนั่นนี่ยังปีประกาศ Apple WWDC ปีปอนุภัยได้ Apple หนึ่งวิบจอมแล้วในทั้งไงที่มันไปปีใครมีถูกนะหายนี่จีเลือกที่มวยห้าได้ Apple รีบจอมเวลาจีเล็กอันออนไลน์พรุ่งโดยยังถึงออกเนี้ยดังให้แทนรัศดาแต่การตุ้งล้างในเมโรโคโรนาจีเรื่องรัชนั้นในขนมประกาศ WWDC นี้ Apple บ้านมังหันซอฟต์แวร์เซ็งเซ็งระบบล้วนเชสไตน์นำปีปอนด์ดับระบุน Apple บ้านมังหันในจีไอเอสดับใบ iPad OS Watch OS ประมุ่ย TV OS ดับใบ Mac Pro หนัง External Display อันจังตัดชั้นนี้ยังอันยังเคยมีเอาไว้ครับขนมประกาศนู่นขนมประกาศ WWDC ปีปอนด์ดับภายนี้ยังอันยังเคยมีiOS ดับบุน iPad OS ดับบุนTV OS 14 Watch OS 7 និង Mac OS 10.16 ប៉ុន្តែចំពោះ software នេះ Apple មិនបញ្ចេញឲ្យយើង download ឥឡូវទេព្រោះវានឹងចេញជាផ្លូវការនៅខែ9ឆ្នាំ2020ស្របជាមួយនឹង iPhone ជំនាន់ថ្មីដែល Apple អាចនឹងហៅវាថា iPhone 12 iPhone 12 Pro បើតាមប្រភពពី website បរទេស Mac Rumorចំពោះ iOS 14យើងនឹងមានឃើញមានមុខងារថ្មីជាច្រើនខុសពី iOS 13ចំនួននេះអញ្ចឹងទី1គឺ home screen ចំនួនដោយ icon នៅលើ home screen របស់ iPhone ឥឡូវនេះយើងអាចនឹងបដូរ Apple អាចនឹងបដូរវាទៅជាលក្ខណៈជា list view វិញទី2ក្នុងកម្មវិធី iMessage របស់ Apple បើសិនជាអ្នកទាំងអស់គ្នាប្រើ group chat យើងអាចនឹងមិនសិនឈ្មោះសមាជិកក្រុមណាម្នាក់បានមិនតែប៉ុណ្ណោះយើងក៏អាចលុប message ដែលយើងបានសែនមកវិញផងដែរទី3 AR app Apple នឹងអាចនឹងបញ្ចេញកម្មវិធីនេះភ្ជាប់មកជាមួយ iPhone ឬ iPad វាគឺជាកម្មវិធីដែលអាចបង្ហាញរបស់ផ្សេងៗឲ្យយើងឃើញជុំវិញខ្លួនយើងនៅក្នុងអេក្រង់ឧបករណ៍ទោះបីជាការបិទទៅយើងមិនមានរបស់ទាំងនោះនៅជិតខ្លួនយើងក៏ដោយទី4ផ្ទាំងរូបភាពអ្នកទាំងអស់គ្នាដឹងហើយថាឥឡូវនេះផ្ទាំងរូបភាព original ដែល Apple ភ្ជាប់មកជាមួយទូរស័ព្ទរបស់យើងមានតែប៉ុន្មានប៉ុណ្ណោះបើយើងចង់បានបន្ថែមមានត្រូវ download ពី website ផ្សេងផ្សេងដោយខ្លួនឯងតែក្នុង iOS 14 Apple អាចនឹងអនុញ្ញាតឲ្យ developer បង្កើត Apple ហើយដាក់បញ្ចូលទៅក្នុង setting app តែម្ដងអូខេឥឡូវក្រឡេកមកមើល Watch OS វិញម្ដងទី1អ្វីដែលថ្មីនៅក្នុង Watch OS 7នេះយើងអាចនឹងចែករំលែក Watch Face ណាមួយទៅឲ្យអ្នកប្រើ Apple Watch ផ្សេងទៀតទី2យើងអាចនឹងឃើញមាន infographic Pro Watch Face ថ្មីអ្វីដែលពិសេសសម្រាប់ Watch Face នោះគឺវាអាចនឹងមាន Touch Meter សម្រាប់កណ្ដាលល្បឿនទី3 Parental Control ក្នុង Watch OS 7អាចនឹងអនុញ្ញាតឲ្យអាណាព្យាបាលគ្រប់គ្រងពីទូរស័ព្ទខ្លួនឯងទៅលើនាឡិកាឆ្លាតវៃរបស់កូនៗបានទី4អាណាព្យាបាលអាចកំណត់ទៅលើនាឡិការបស់កូនៗថាពួកគេអាចប្រើតែកម្មវិធីណាមួយក្នុងរយៈពេលជាក់លាក់ណាមួយឧទាហរណ៍នៅពេលដែលក្មេងកំពុងនៅសាលាអាណាព្យាបាលអាចកំណត់បានថាអូខេចាប់ពីកំឡុងម៉ោង7ដល់ម៉ោង11ព្រឹកនាឡិការបស់ក្មេងនោះគឺมันអាចបើកកម្មវិធី Messenger ឬក៏ Facebook បានទី5ការពិនិត្យមើលកម្រិតអុកស៊ីហ្សែនក្នុងឈាមសម្រាប់មុខងារនេះយើងមិនទាន់ដឹងច្បាស់នៅឡើយទេថាវាអាចនឹងមានតែនៅលើ Apple Watch ចំនួនថ្មីឬក៏អាចមាននៅលើ Apple Watch ចំនួនមុនដែរបន្ទាប់ពីនិយាយរឿង software ឥឡូវយើងត្រឡប់មកមើលប្រភពពី website បរទេស Touch Radar ម្ដងតើយើងអាចនឹងឃើញឧបករណ៍អ្វីខ្លះនៅក្នុងកំឡុងពេលឆ្នាំ2020នេះទី1 AirTag វាជាឧបករណ៍មួយដែលស្រៀងទៅនឹងបន្តោងសោយើងអាចដាក់វាភ្ជាប់ជាមួយឧបករណ៍ផ្សេងៗរបស់យើងដែលធ្វើឲ្យយើងមានការងាយស្រួលក្នុងការរករបស់នោះវិញនៅពេលដែលយើងភ្លេចថាយើងបានទុកវានៅឯណាដោយប្រើកម្មវិធី Find My គឺជាកម្មវិធីសម្រាប់កំណត់ទីតាំងរបស់ឧបករណ៍iDevice របស់យើងទី2 HomePod ចំនួនទី2ឬ HomePod Mini Apple TV TVOS 14 Apple អាចនឹងបញ្ចេញ HomePod ចំនួនទី2ឬមួយទៀត HomePod Mini របស់ខ្លួនក្នុងព្រឹត្តិការណ៍ WWDC 2020នេះអូខេឥឡូវយើងចូលមកមើល iPhone 12តើអ្វីខ្លះដែលយើងអាចនឹងឃើញសម្រាប់ iPhone 12បតាមប្រភពពី Mac Rumor ដដែលនៅឆ្នាំនេះយើងនឹងឃើញមាន iPhone ចំនួន4 model ដែលមានទំហំ 5.4 inch 6.7 inch និង 6.1 inch ចំនួន2 model ជាមួយគ្នានោះដែរ model 6.7 inch និង 6.1 inch មួយ model នឹងភ្ជាប់មកជាមួយនឹងកាមេរ៉ាចំនួន3និងមាន LiDAR Scanner ដូច iPad Pro 2020ចំណែកឯ iPhone 5.4 inch និង 5.6 inch មួយទៀតនឹងភ្ជាប់មកជាមួយកាមេរ៉ាចំនួន2គ្រាប់ជាមួយតម្លៃសមរម្យហើយ iPhone model ទាំងអស់នៅក្នុងឆ្នាំនេះនឹងភ្ជាប់មកជាមួយអេក្រង់ 120Hz ProMotion ដែលយើងបានឃើញនៅក្នុង iPad Pro ចំណែកឯ design វិញយ៉ាងហោចណាស់យើងក៏អាចឃើញមាន model 2ដែលមានសុំគៀនរាងជ្រុងជ្រុងធ្វើពី stainless steel ដោយ iPhone 4និង iPad Pro ចំនួន2018និង2020
អេក្រង់ខាងមុខក៏មានការកាត់ផ្នែកកាមេរ៉ាឲ្យតូចជាងមុនដូចនេះសម្រាប់ការមើលវីដេអូលេងហ្គេមឬការប្រើប្រាស់ទូទៅនឹងងាយស្រួលជាងមុនចំណែកឯឈ្មោះរបស់ iPhone model ថ្មីវិញ Apple អាចនឹងហៅវាថា iPhone 12 Pro iPhone និង iPhone 12 Pro Max ហើយនឹង iPhone 12តែយ៉ាងណាក៏ដោយឥឡូវនេះគ្រាន់តែជាពាក្យចចាមប្រាំប៉ុណ្ណោះសម្រាប់ឈ្មោះនេះយើងមិនអាចដឹងច្បាស់បានទេថាវាអាចនឹងមានឈ្មោះផ្សេងទៀតឬអត់ដរាបណា Apple មិនទាន់បញ្ចេញវាជាផ្លូវការតាមការបញ្ជាក់របស់ website ជប៉ុន Mac Otakara សម្រាប់ iPhone model 6.7 inch និងមានកាមេរ៉ា 7.4 mm ស្ដើងជាងមុនបើប្រៀបធៀបទៅនឹង iPhone 11 Pro Max ឥឡូវនេះដែលមានកាមេរ៉ា 8.1 mm ហើយវាអាចនឹងមានកម្ពស់ខ្ពស់ជាង iPhone 11 Pro Max បន្តិចផងដែរសម្រាប់ពណ៌របស់ iPhone ជំនាន់ថ្មីនេះយើងអាចមានឃើញពណ៌ថ្មីមួយទៀតគឺ Navy Blue ពណ៌ទឹកបិចរៀងខៀវពណ៌សពណ៌ខ្មៅហើយនិងពណ៌មាស iPhone 12 Pro នេះអាចនឹងជាប់មកជាមួយ A14 chip ដែលមានទំហំ 5nm និង RAM 4GB នៅលើ iPhone 12ហើយនិង RAM 6GB សម្រាប់ iPhone 12 Pro និង Pro Max ផ្អែកលើការប៉ាន់ស្មានរបស់ YouTuber John Prosser iPhone 12 Pro អាចនឹងចេញលក់ជាមួយទំហំទុកតិនន័យចាប់ពី 128GB និង iPhone 12ចាប់ផ្ដើមពី 64GB ក្នុងឆ្នាំ2020នេះ Apple ក៏មានកម្រងបដូរទៅប្រើ Qualcomm Modern Chip ជំនួសឲ្យ Intel Chip ផងដែរដែលធ្វើឲ្យ iPhone ជំនាន់20នេះអាចនឹងភ្ជាប់មកជាមួយសេវា 5G ចំណែកឯតម្លៃវិញ iPhone ជំនាន់នេះអាចនឹងមានតម្លៃចាប់ពី $649រហូតដល់$1,099ក្នុងរូបភាពនេះអ្នកអាចឃើញពីតម្លៃរបស់ model iPhone ទាំងនោះទី1 iPhone 12 5.4 inch មានតម្លៃចាប់ផ្ដើមពី649ដុល្លារឡើងទៅទី2 iPhone 12ដែលមានទំហំអេក្រង់ 6.1 inch គឺអាចនឹងមានតម្លៃចាប់ពី749ដុល្លារឡើងទៅទី3 6.1 inch iPhone 12 Pro គឺអាចនឹងមានតម្លៃចាប់ពី999ដុល្លារឡើងទៅហើយនឹងចុងក្រោយគេបង្អស់គឺ iPhone 12 Pro Max ដែលមានទំហំ 6.7 inch អាចនឹងមានតម្លៃចាប់ពី1099ដុល្លារឡើងទៅទោះយ៉ាងណាក៏ដោយនេះគ្រាន់តែជាតម្លៃដែលយើងប៉ាន់ស្មានទុកមុនប៉ុណ្ណោះវាមិនទាន់មានការបញ្ជាក់ជាក់លាក់ណាមួយពីក្រុមហ៊ុន Apple នោះទេហើយអ្វីដែលពិសេសជាងគេគឺ Apple អាចនឹងមានគម្រោងបង្កើតវ៉ែនតាឆ្លាតវៃឬមានឈ្មោះថា Apple Glassបើតាមប្រភពពី YouTuber និងប្រភពពី website បរទេសផ្សេងៗជាច្រើនមានអ្នកខ្លះថាវាអាចនឹងចេញនៅក្នុងឆ្នាំ2020នេះចុងឆ្នាំហើយនៅអ្នកខ្លះទៀតក៏ថាវានឹងចេញនៅក្នុងឆ្នាំ2021ប៉ុន្តែការប៉ັດទៅជាយ៉ាងណានោះយើងមិនទាន់ដឹងនៅឡើយទេហើយយើងនឹងរង់ចាំមើលទាំងអស់គ្នាចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូថ្ងៃនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះហើយបើអ្នកទាំងអស់គ្នាចូលចិត្តវាសូមកុំភ្លេច like share ហើយនិង subscribe channel របស់ខ្ញុំផងអរគុណអ្នកទាំងអស់គ្នាហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយ bye